ឯងទៅមកពីណាបាត់ទៅគ្រូឯងនៅសាលាប្រាប់យើងថាឯងអត់ចូលរៀនទេថែមទាំងបបួលសិស្សផ្សេងទីសាលាទៀតយើងនឹងវាយឯងប្រាប់រំពាត់សម្រាប់ការកិច្ចសាលាមិនចូលរៀនហើយយើងនឹងវាយឯងប្រាប់រំពាត់ទៀតដែលឯងបបួលសិស្សផ្សេងកិច្ចសាលាជាមួយដែរប៉ាចូលដាក់តោសពីខ្ញុំខ្ញុំព្រមទទួលតែមកលំប៉ាដាក់តោសខ្ញុំខ្ញុំសូមដាក់តោសខ្លួនឯងជាមុនសិនដោយការសរសេរតោសកំហុសចំពោះមកប៉ាល្អណាស់ដែលចេះទៅកំហុសខ្លួនឯងតែកុំសង្ឃឹមថាប៉ាលើលេខតោសឲ្យឯងសោះក៏ទៅអ្នកធ្វើខ្មៅណៃនេះពិតជាឆ្លាតមែនគេដឹងថាមនុស្សយើងសរសេរខុសញឹកញាប់ទៅគេដាក់ភ្ជាប់ចោលលុបមកជាមួយដើម្បីឲ្យយើងលុបពាក្យដែលយើងសរសេរខុសនោះចេញតែគួរស្ដាយដែលគ្មាននោះជារូបខ្ញុំលុបពេលដែលធ្វើខុសឆ្គងគ្មានចោលលុបដើម្បីមកលុបកំហុសទាំងនោះសោះខ្ញុំចង់ឲ្យមនុស្សធំចិត្តល្អណាម្នាក់មកធ្វើជាចោលលុបឲ្យខ្ញុំមែនតើដើម្បីឲ្យខ្ញុំមានឱកាសកែប្រែកំហុសឆ្គងទាំងនោះឯនេះពិតជាពូកែលេងវោហាមែនពិតមែនហើយខ្មៅដែរជាគូនឹងជាលោកព្រោះគេដឹងថាមនុស្សយើងធ្វើឲ្យមានកំហុសខុសឆ្គងច្រើនហើយឯងដឹងទេថាហេតុអ្វីបានជាគេឲ្យមនុស្សធំប្រាប់បិទសរសេរចំនួនខ្មៅដែរវិញទេខ្ញុំមិនដឹងទេបាទព្រោះមនុស្សធំត្រូវតែមានការប្រុងប្រយ័ត្នមិនតែធ្វើឲ្យមានកំហុសដល់ងាយងាយនោះទេហើយពេលខុសឆ្គងម្ដងម្ដងវាពិបាកលុបដូចជាការលុបបិទអញ្ចឹងដែរបើលុបបានក៏នៅតែមានស្លាកស្នាមដែរហើយយល់ទេបាទប៉ាក៏យល់ហើយអូខេបានហើយលើកនេះប៉ាលើកលេខតោះឲ្យឯងតាក៏មកមានលេខក្រោយសោះយល់ទេបាទប៉ា